បាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនអាដាមលោកជំទាវលោកស្រីនាងកញ្ញាជនរួមជាតិជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាវេទិកានីតិវិភាគព្រឹត្តិការណ៍សង្គមដែលវិលមកជួបលោកស្រីនាងកញ្ញាបងប្អូនរួមជាតិសាជាថ្មីហើយវេទិការបស់យើងក៏នឹងនាំជូនជាមួយនឹងព្រឹត្តិការថ្មីថ្មីរួមជាមួយនឹងរឿងរ៉ាវជាច្រើនដើម្បីធ្វើការពន្យល់ក៏ដូចជាបង្ហាញជូនបងប្អូនរួមជាតិដើម្បីទុកជាការពិចារណាជាមួយនឹងនីតិរបស់យើងផងដែរហើយសម្រាប់ព្រឹកនេះអ្វីដែលកម្មវិធីរបស់យើងនឹងធ្វើការបង្ហាញជូនជាមួយនឹងបទវិភាគជាដែលក្នុងនោះមានលោកបណ្ឌិតឈឹមផលវរុនលោកចូលរួមចំណែកនៅក្នុងការពន្យល់បំភ្លឺជូនផងនោះគឺតាក់ទងទៅនឹងចរិតនយោបាយរបស់គណៈបកប្រឆាំងនៅកម្ពុជាលោកលោកស្រីនាងកញ្ញាជនរួមជាតិជ្រាបហើយថាសម្រាប់មេបកទាំងពីរដែលខ្ញុំចង់សម្ដៅទៅលើលោកសំរងស៊ីក៏ដូចជាលោកកឹមសុខាដែលឥឡូវនេះគេតាំងខ្លួនតាំងនាមថាជាអ្នកសង្គ្រោះឬក៏តាំងខ្លួនតាំងនាមថាជាអ្នកប្រជាធិបតេយ្យអ្វីដែលយើងបានឃើញនៅចរិតក៏ដូចជាសកម្មភាពរបស់គាត់នោះគឺត្រង់ថាពួកគាត់បានប្រើប្រាស់វេទិកាសាធារណៈរបស់គាត់ហ្នឹងដើម្បីជេរប្រមាថគ្នាដែលមានន័យថាលោកកឹមសុខាបានចោទប្រកាន់និងអះអាងថាក្រមសំរងស៊ីនេះគឺជាក្រមបពុនិយមក្រមបុគ្គលនិយមពុករលួយរួមជាមួយនឹងប្រព្រឹត្តនៅអំពើដែលមិនមែនជាប្រយោជន៍ជាតិហើយសម្រាប់គណៈបកសំរងស៊ីនោះក៏បានលើកឡើងផងដែរថាកឹមសុខានេះគឺជាបកតូចតាចបកចម្រិចចំបដែលមានសម្ដេចអគ្គមហាសេនាបតីនាយហ៊ុនសែនធ្វើជាឆ្មបហើយនឹងមានប្រវត្តិតាក់ទងជាមួយនឹងគណៈបកប្រជាជនកម្ពុជាតាំងពីកំណើតអញ្ចឹងការចោទប្រកាន់ដាក់គ្នានេះបានធ្វើឲ្យគណៈបកទាំងពីរនឹងកាន់តែប្រេះស្រាំកាន់តែមានបញ្ហានៅក្នុងសង្គមជាតិដែលអ្នកតាមដានចរិតអ្នកនយោបាយមើលឃើញថាបកប្រឆាំងទាំងពីរនេះគឺពិតជាគ្មានប្រយោជន៍សម្រាប់សង្គមសម្រាប់ជាតិនោះទេហើយអ្វីដែលគួរឲ្យកត់សម្គាល់មិនមែនតែគណៈបកប្រជាជនកម្ពុជានោះទេដែលបានពន្យល់និងប្រាប់ទៅគណៈបកប្រឆាំងទាំងពីរថាអ្នកទាំងពីរកំពុងតែដើរខុសគន្លងប្រជាធិបតេយ្យហើយអ្នកទាំងពីរកំពុងតែប្រកាសប្រជាដែលធ្វើឲ្យខូចតម្លៃអ្នកនយោបាយហើយប៉ុន្តែបែរជាគណៈបកប្រឆាំងទាំងពីរងាកមកតបតជាមួយនឹងគណៈបកប្រជាជនវិញថានេះជាការបំបែកបំបាក់ថានេះគឺជាការសម្លាប់នយោបាយជីវិតនយោបាយរបស់គណៈបកប្រឆាំងទៅវិញអញ្ចឹងតកតងទៅនឹងបញ្ហានេះយើងក៏ឃើញផងដែរថាលោកមុំសំណងដូងដែលអ្នកទាំងអស់គ្នាក៏ដូចជាជនរួមជាតិអាដាមលោកជំទាវបានដឹងហើយថាមុំសំណងដូងគឺជាអ្នកប្រឆាំងមួយរូបដែរដែលគាត់បង្កើតសមាគមអ្នកប្រជាធិបតេយ្យប៉ុន្តែមាននិន្នាការប្រឆាំងលោកមុំសំណងដូងបានចេញមុខក្រើនរំលឹកច្រើនលើកច្រើនសារទៅដល់សំរងស៊ីក្តីទៅដល់កឹមសុខាក្តីសូមឲ្យអ្នកទាំងពីរនឹងគិតពីប្រយោជន៍ជាតិកុំប្រកាសប្រជាហើយការប្រកាសប្រជានេះគឺលទ្ធផលចុងក្រោយគឺភាពវិនិច្ឆ័យនេះឯងនេះបើតាមការបញ្ជាក់និងការពន្យល់របស់លោកមុំសំណងដូងឥឡូវនេះយើងនឹងវិលមកជួបគ្នាសារជាថ្មីជាមួយនឹងខ្លឹមសារក៏ដូចជាសម្ដីរបស់ពួកប្រឆាំងបាទសូមជម្រាបសួរលោកបណ្ឌិតឈុំផលវរុនបាទជម្រាបសួរលោកសត្រីបាទអរគុណលោកបណ្ឌិតបាទកាលពីយើងថ្ងៃពហុសប្តាហ៍មុនយើងបានសន្យាជាមួយទូរទស្សនិកជនថានឹងលើកយកនៅសម្ដីថាច់សិថាដើម្បីយកមកបង្ហាញជូនបាទអញ្ចឹងយើងឃើញហើយថាបន្ទាប់ពីមានការឆ្លោះប្រកែកគ្នាតទល់តតាំងគ្នាលោកថាច់សិថាគឺជាតួអង្គម្នាក់តំណាងឲ្យគណៈបកសំរងស៊ីក៏បានធ្វើការពន្យល់ទៅដល់កឹមសុខាដែរថាកឹមសុខាជាអ្នកជើងឯកខាងបង្រួបបង្រួមប៉ុន្តែពុំមានសិទ្ធិចិត្តនៅក្នុងការរួបរวมទេដែលលោកថាច់សិថាបានអះអាងថាមួយទៀតដោយកឹមសុខានេះគឺជាការបំផ្លាញដល់អ្នកប្រជាធិបតេយ្យហើយមួយវិញទៀតលោកក៏បានបញ្ជាក់ផងដែរថាការឆ្លោះគ្នារវាងសំរងស៊ីនិងកឹមសុខានេះអ្នកដែលទទួលផលគឺគណៈបកប្រជាជនកម្ពុជាទេបើកឹមសុខាឡើង5កៅអីក៏មិនឈ្នះបើគណៈបកសំរងស៊ីចុះ5កៅអីក៏10កៅអីក៏មិនឈ្នះអញ្ចឹងសូមលោកបណ្ឌិតតាមដានស្ដាប់ហើយបន្តមកសូមយោបល់ពីលោកបណ្ឌិតបាទសូមអញ្ជើញបាទចង់បានរួមរស់គ្នាប៉ុន្តែទន្ទឹមនឹងចង់បានតែតែរិះគន់វាយប្រហារតែគ្នាឯងនឹង
ไอ้สมอยลูกต้องออกนี้มีตาพิจารณาต้องออกนี้มือเยี่ยงดังหายกันเอาไว้นี้มือจะในหน้าหน้าคือมันจะในเนื้อกระดาษปากกันหน้าอย่างจังกันเอายังไว้นี้ยังคลางกันนะอันนั้นคือกีสบายจัดการในการนั่งให้มันแม่นกระดาษปากเราบอกกอดจอลครูนั่นก็จะในที่ตัวใบกันล้างปรามกันไอ้กันได้กันเอาแต่มันเชี่ยอันนั้นฟังมันซีจอดดอกกันไอ้ก็เราแต่มันเชี่ยก่อนละการนั่นคือเราจะในกระดาษปากที่จนจะได้เลยสมอยลูกต้องออกกึศพิจารณาเห็นไหมมันแม่นยิงกรันเดธาจังรูปรวมมาแต่ละขันยิงรอบมันออกนอกกระนาปะตอนมังซีมีกลุ่มประสาทออกให้เธอไอ้มันก้าวไอ้นอเธอมันก้าวบ้านนั่นเย่ให้มันโปร่งไอ้สัตว์กระนาปะบุกุลไอ้ต้องออกกรุบแบบตอบยานนั่นคือบ้านลึกที่มันเจียก่อนนั้นสมอไปเจียปรอนพิจารณาถ้ารอการหลุดลายรอการไปประหารต้องออกตาบ้านจะนิ่งตัวเลยหนาหนาคือจะปั่นบ้านหนาหายไปจะนิ่งไอ้หนาหนาตาหนาต้องออกนายโยบายน้องบอมราไอ้นายโยบายกระนาปะหน้านั่นนะท่านครูไอ้กระนาปะទៀតថាខ្លួនឯងនៅស្នេហាជាតិទៀតតាមពុតបំបីកម្លាំងទៅសោះហ្នឹងបាទអរគុណមិញនេះលោកបណ្ឌិតបានតាមដានស្ដាប់ហើយក៏ដូចជាជនរួមជាតិក៏បានតាមដានស្ដាប់ដែរឥឡូវឆ្លងតាមការពន្យល់របស់លោកថៃសិដ្ឋានេះលោកបណ្ឌិតយល់ឃើញយ៉ាងម៉េចតកតងទៅនឹងគណៈបកទាំងពីរពីអតីតកាលហ្នឹងបាទណានេះគឺជាតកលេខមួយទៀតពីជួអ្នកដឹកនាំនយោបាយនៅក្នុងគណៈបកសំស៊ីដែលបានរៀបតដាងអំពីចំណុចខ្សោយរបស់មេដឹកនាំគណៈបកប្រឆាំងបាទទោះបីជាលោកថច្ឆិថាគាត់និយាយសម្ដៅទៅលើលោកកឹមសុខានិងក្រុមលោកកឹមសុខាដែលវាយប្រហារទៅលោកសំស៊ីនិងក្រុមលោកសំស៊ីក៏ពិតមែនប៉ុន្តែយើងអាចទាញទៅជាភាពពិនិច្ឆ័យគិតគូពិចារណាឃើញថាទាំងលោកសំមឺស៊ីទាំងលោកកឹមសុខាគឺគ្មានសមត្ថភាពធ្វើនយោបាយដោយស្មោះសរក្នុងការប្រកួតប្រជែងហើយក៏គ្មានសមត្ថភាពធ្វើនយោបាយក្នុងការរួមគ្នារវាងអស់លោកអ្នកប្រឆាំងទេហើយទោះបីជាគេនិយាយការមិនទាន់រួមគ្នាតែបើយើងគិតមកដល់ឥឡូវដែលគេរួមគ្នាគេដាក់បញ្ជីឈរឈ្មោះរួមគ្នាក៏វាគ្មានសារធាតុណាមួយដែលរួមឲ្យបានពិតប្រាកដក្នុងភាពស្មោះត្រង់ទេបាទព្រោះយើងឃើញថាការដែលមិនតតរួមគ្នាកឹមសុខាវាយប្រហារសំស៊ីនិងក្រុមលោកសំស៊ីខ្លាំងខ្លាណាស់ហើយរហូតដល់ក្រុមលោកសំស៊ីមិនមែនតែលោកសំស៊ីម្នាក់ឯងមានលោកកងគួរមានលោកថាជីថាចេញមកតតាំងហើយដូចមិញហ្នឹងគឺបង្ហាញថានេះហើយជាប្រវត្តិមើលឃើញនៃជីវិតបាទភាពកំសោយបំផុតរបស់លោកកឹមសុខាដែលលាលបែងពង្រួបពង្រួមដើម្បីវាយប្រហារដៃគូដែលខ្លួនចង់ពង្រួបពង្រួមហើយតែនឹងខ្ញុំចង់ឲ្យបងប្អូនយកទៅពិចារណាថាតើខ្ញុំនិយាយខុសឬត្រូវនៅចំណុចមួយដែលថាកឹមសុខាសំស៊ីវាយប្រហារគ្នាតើវាយប្រហាររឿងអីវាយប្រហារដោយសារដណ្ដើមគ្នាស្នេហាសម្ដេចយុរដ្ឋត្រីបាទបើសិនជាអ្នកទាំងពីរហ្នឹងគេពិតជាស្រឡាញ់គ្នាមែនគេមិនចាំបាច់វាយប្រហារគ្នាទេដូចជាសារមិញថាចំណេញទៅអ្នកណាឃើញទេសួរមិញគេសួរថាបកឹមសខាវាយប្រហារគ្នាឯងបាទវាយប្រហារសំស៊ីគេចាត់ទុកគ្នាឯងចំណេញទៅអ្នកណាចំណេញទៅគណៈបជាជនកម្ពុជាប៉ុន្តែបើយើងនិយាយប្រជាវិញចុះហេតុអីអីក៏ល្ងងដល់ថ្នាក់វាយប្រហារគ្នាឯងឲ្យទៅចំណេញគណៈបកប្រជាជនកម្ពុជាគឺតោះតែអ្នកទាំងពីរនេះផៃប្រកបអាចកម្លាំងមួយបាទអាចកឹមសុខាក៏ស្រឡាញ់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសំស៊ីក៏ចង់បានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទដល់អញ្ចឹងទៅពីរអ្នកហ្នឹងហាក់ដូចមានអាកប្បកិរិយាប្រច័ណ្ឌគ្នាក្នុងនៃនយោបាយបាទគឺដណ្ដើមគ្នាទៅគៀកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានន័យថាដណ្ដើមគ្នាជាដៃគូរបស់សម្ដេចនាយករដ្ឋមន្ត្រីចំណុចហ្នឹងដែលយើងពិចារណាហើយអាចណែនគ្នាប្រច័ណ្ឌគ្នាក្នុងនយោបាយនេះវាបង្កនៅចលនកម្មនៃកំហឹងចងពៀររវាងកឹមសុខានិងសំស៊ីនឹងឯងបាទលោកបណ្ឌិតចំណុចដដែលនឹងផងដែរយើងឃើញហើយថាគណៈបកប្រឆាំងទាំងពីរនេះគឺធ្លាប់ប្រើភាសាអសុរោះយ៉ាងធ្ងន់ធ្ងររវាងគ្នានឹងគ្នារហូតទៅដល់មានការដាក់បណ្ដាសាដោយដែលយើងបានបង្ហាញការពិវាកមុនមុនគឺថាដាក់បណ្ដាសារហូតទៅដល់ឲ្យខ្ចាត់ព្រាត់ពីប្រទេសណាឲ្យរលាយបាក់រួមជាមួយនឹងពាក្យថោកទាបពាក្យឆ្កែពាក្យឆ្មាគ្រប់បែបគ្រប់យ៉ាងគឺយើងបានឮទាំងអស់ហើយហើយបងប្អូនប្រជាពលរដ្ឋក៏បានឮដែរប៉ុន្តែឥឡូវនេះខ្ញុំចង់ឲ្យលោកបណ្ឌិតជួយវិញ្ញាជូនបងប្អូនដែលកំពុងទស្សនានៅក្នុងគណៈនេះថា
តើកម្មសុខាគាត់មើលឃើញប្រយោជន៍អីដែលគាត់សុខចិត្តលះបង់គេខ្មាស់លះបង់នៅភាពអាប់អោនរបស់គាត់ដែលគាត់ធ្លាប់ជាប្រមាថសំរងស៊ីពីអតីតកាលហើយមកចូលរួមជាមួយនឹងសំរងស៊ីមួយវិញទៀតថាតើសំរងស៊ីគាត់មានអាចកំបាំងអីគាត់មានអវ័យដែលជាទុកធ្ងន់ធ្ងរក្នុងផ្លូវចិត្តរបស់គាត់នោះដែលគាត់បានដាក់ចិត្តដាក់កាយមកចូលរួមជាមួយនឹងកម្មសុខាមានអីជាអាចកំបាំងរំដិតបាទបាទចំណុចនេះគឺសំខាន់ហើយល្អចោតសួរស៊ីចម្រៅទៅលើរឿងហ្នឹងបើយើងមើលទស្សនភាពសបកក្រៅបាទសបកក្រៅគឺបើថាមើលស្រោមកម្មសុខាមើលស្រោមសំស៊ីយើងមើលទៅថាពួកគេហ្នឹងដូចចង់យកឈ្នះគណៈបតិជនណាបាទតែបើយើងមើលឲ្យមែនតែនមើលតែរបៀបដែលគាត់វាយប្រហារគ្នាវាយប្រហារនឹងដល់ឲ្យលួយទៅទុយមកវាយប្រហារវាយប្រហារអត់ឲ្យមានជីវិតរស់ហ្មងណាបាទអញ្ចឹងបានន័យថាអ្នកទាំងពីរនេះគឺយកប្រយោជន៍ផ្ទាល់ខ្លួនជាអតិភិបបាទកម្មសិក្ខាគឺសួនតួក្រាស់ណាស់នៅក្នុងបុគ្គលរបស់ខ្លួនបាទខ្ញុំប្រើពាក្យសួនតួហ្នឹងវាឃ្លាតឆ្ងាយអំពីផលប្រយោជន៍ផ្ទាល់ខ្លួនពេកហើយធម្មតាអ្នកនយោបាយក៏នៅប្រកាន់ចំហជាផលប្រយោជន៍ផ្ទាល់ខ្លួនបានប៉ុន្តែគេមិនអាចយកធ្វើជាមិត្តមុខក្នុងការកំណត់គោលនយោបាយបានទេពីព្រោះអីកម្មសិក្ខាក្តីសំនឹងស៊ីក្តីគឺជាអ្នកនយោបាយហើយជាមេដឹកនាំនយោបាយប្រឆាំងបានន័យថាក៏ជាបុគ្គលសាធារណៈក្នុងក្របខ័ណ្ឌគណៈបកនយោបាយបាទអញ្ចឹងនៅពេលដែលអ្នកសម្រេចចិត្តទៅធ្វើនយោបាយហើយអ្នកសម្រេចចិត្តធ្វើមេដឹកនាំគណៈបកនយោបាយមួយអ្នកក៏ត្រូវកាត់បន្ថយភាពអាត្មានិយមនិងផលប្រយោជន៍បុគ្គលឲ្យបានច្រើនទើបអ្នកអាចបន្លឺសម្លេងជូនទៅប្រជាពលរដ្ឋថាអ្នកគិតជាតិប៉ុន្តែកម្មសិក្ខាអត់ទេកម្មសិក្ខាម៉ាត់ណាក៏ជាតិប៉ុន្តែការពិតកម្មសិក្ខាសួនតួបំផុតដោយសារផលប្រយោជន៍សួនតួដល់ក្រាស់ខ្មឹកនឹងហើយធ្វើឲ្យកម្មសិក្ខាបើកអោមមាត់រលាស់ដណ្ដាបដោយគ្មានបារម្ភចំពោះចរិតបាតសាដែលជាសម្លេងបន្លឺចេញទេបាទមនុស្សយើងបើសិនជានៅមានការគិតការពិចារណាវាពិបាកនឹងបញ្ជាអណ្ដាតឲ្យកលាស់ទៅប្រមាថមាក់ងាយគេហួសហេតុជាចរិតបាបសាបានណាតែយើងមើលលោកកម្មសិក្ខាគាត់កលាស់អណ្ដាតប្រមាថមាក់ងាយរហូតដល់ជីវិតទៀតណាណាប្រត់ប្រាស់និរិះប្រត់ប្រាស់រលាយរលត់បាទទាំងឡាអញ្ចឹងកម្មសិក្ខាអត់ឆ្លើយទេដោយសារផលប្រយោជន៍សួនតួដល់ក្រាស់របស់គាត់មូលហេតុអីមូលហេតុបើសំរងស៊ីនៅតែឈរជាស្វ័យភាពគណៈបកដោយមិនអើពើនឹងការបកប្រកាសរបស់កម្មសិក្ខារួមគ្នាមានន័យថាកម្មសិក្ខានឹងជួបគ្រោះថ្នាក់នៃជីវិតនយោបាយឆ្នាំ2013នេះបាទពីព្រោះ3ក្អីមិនអាចឡើងទៅ4នៅស្រួលទេប៉ុន្តែវាអាចធ្លាក់មក2មក0ស្រួលជាងបាទយើងអាចពិចារណាគណៈបកតើសើនសានមានដល់10កម្មសិក្ខានៅក្នុងនឹងផងមានធ្វើតំណែងរៀងគេឯងផងបាទ10ធ្លាក់មក0យ៉ាងកំស្រាំងស្រួលបំផុតចុះទៅរំ3បាទអញ្ចឹងកម្មសិក្ខាគិតថាដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអាចមានលុយសុភាយកមកចិញ្ចឹមប្រពន្ធកូនព្រោះកូននៅរៀននៅក្រៅទៀតណាលួចគេឡើងទៅបានទៀតណាដល់អញ្ចឹងទៅមានតែវាយកកូតសំនឹងស៊ីឲ្យរួមគ្នាណាហើយបង្អើតាមសម្ដីបាត់ខ្សែឡើងទៅអរគុណលោកបណ្ឌិតបាទឥឡូវងាកមកសំរងស៊ីវិញហើយនេះគឺលោកបណ្ឌិតចាប់អារម្មណ៍និងធ្វើការបញ្ជូនជូនទៅដល់ឯដំលោកជំទាវដែលកំពុងតាមដានគណៈនេះគឺតាក់ទងទៅនឹងមេយាទរបស់សំរងស៊ីតាមប្រសាសន៍របស់លោកបណ្ឌិតគឺលោកបានលាតត្រដាងតាក់ទងទៅនឹងចរិតពិតប្រកបរបស់សំរងស៊ីនឹងថាគាត់មានលក្ខណៈសួនតួនិយមដែលមានន័យថាគាត់គិតតែពីប្រយោជន៍ផ្ទាល់ខ្លួនហើយបើគាត់មិនបានស៊ីគឺអ្នកណាក៏មិនត្រូវបានទទួលទានដែរអញ្ចឹងនេះគឺជាចំណុចមួយដែលបង្ហាញឲ្យឃើញថាកម្មសុខាហ្នឹងគឺជាជនអាត្មានិយមបុគ្គលនិយមហើយប្រើអណ្ដាតភូតកុហកប្រជាពលរដ្ឋដើម្បីចិញ្ចឹមជីវិតនេះឯងឥឡូវនេះយើងឃើញហើយថាតាមរយៈការប្រមាថរបស់លោកកឹមសុខាគឺធ្ងន់ធ្ងរខ្លាំងណាស់ជាភាសាបាទភាសាឬក៏យើងហៅថាជាភាសាមនុស្សបាទសង្គមហើយជាពិសេសគឺត្រង់ថាសម្ដីរបស់កឹមសុខានេះសម្រាប់អ្នកចេះអ្នកដឹងគេមិនអាចទៅប្រើភាសាចឹងបានទេហើយជាសម្ដីមួយដែលមានន័យថាជាមនុស្សដែលអត់បានរៀនសូត្រអត់បានអប់រំអញ្ចឹងយើងឃើញថាភាព
การปฏิสลายแต่เลือกคณะปะซ้อมแรงซีอย่างทนโกเนี่ยให้ลูกซ้อมแรงซีกบาลผลยุลเดตดังชราเลือกชราซาพองได้ทางกรรมสุขานี้ปัจจิมีนประวัติจอบแตะตรงจมวยดังสมได้ได้จูหุ่นใส่โดยสิกได้ผลยุลระบกงความจีพอต่างกลับให้บรรทาแต่กงความได้ได้จะแดดยิ่งซ้อมแรงซีครูนไอ้ก็จะแดดได้ใหญ่ลูกไทยสีทาก็จะแดดได้ใหญ่รวมจมวยกรมเนี่ยซ้อมแรงซีนั่นคือทาในใหญ่รถมอดถักกรรมสุขานั่นเจียย้อนระบกสมได้จูหุ่นใส่โดยที่แรกบอกดังท่าสมได้ดังท่ากำสุขาชีมันลูกระบอสมได้ชนสายหายตากำสุขาเมียนตาซ้อมแรงซีนั่นก่อนเมียนจมน้อยสาวไอ้ก่อนเมียนครูธนาไอ้ตึกก่อนสกจัดกัดเกยกัดขมะหมอจูบจมวยดังลูกกำสุขาได้บารมณ์ดันจึงบ้าเรื่องนี้ชีเรื่องต่อสำคัญมวยเตียนบ้าถ้าให้ทอลไอ้บานซ้อมซีแต่บังคำจัดอย่างจูจัดบังคำจัดอย่างจูจัดบางไฮท่าสมัครจัดรวมมวยกำศึกษาตอนใต้สมัครจัดสบอเรื่อยใต้บังคับจัดอย่างจุดจอดได้ซาเอได้ซาแต่ซ้อมแรงซีแต่ตัวสควอลท่าเนี่ยได้อาจจะล้อมแต่บอกชนะความโปรกรรมศึกษาคือขมิ้นหนอนากระไรปีเนี่ยได้ทะเลาะบอกชนะไอซ้อมแรงซีบ่าท้ายครูธนามวยเตี้ยเนี่ยได้เหมือนเป็นจัดเนี่ยอยู่บ้านแต่ในขนมกระดาษปะซ้อมซีได้เหมือนเป็นจัดนั่งลูกซ้อมซีหรือก็เหมือนเป็นจัดแต่ในกรงมวยจุ่มนู้นในขนมจุ่มเป็นลูกซ้อมซีเกี่ยงอาจะเจ้งปีกระดาษปะซ้อมซีเต้ลูกกำศึกษาได้ยินสับได้ยินบางเคยฉันลูกซ้อมซีเต้ประชมมุกนั่งไปฮะใบบักตีขนมให้นั่งประชมมุกนั่งกาบักบ้องเนี่ยความตรงได้เนี่ยถึงอ่อนนั้นใช้จึงกำศึกษาโยมปราให้จะให้ก็เหมือนแต่เจ้าท้าดิเจ้าแสดงคือนึกกาบอชนาวสพีปีปอนปั่มใบยังคืนท่าท่านองสถานอภิมุ่ยได้ขณะปะฟงสิงเป็กนั่งขณะปะนรดำรันรัดมีกาใบบักเนี้ยให้ไอ้บานออกกันดอลอโน่ขณะปะซ้อมซีปุ่มอัดตันดามเยอะประชีพเพียบปีเนี่ยบอชนาบ้านบานตรำตายปีมาเพย์บุญแต่เพย์หมวยกายมาแต่ปีนั่นบ้านบ้านในท่าอันนี้คือจะจำนวนของปูหรือบอสสำหรับซ้อมซีใหญ่สลับตายขณะปะกำศข้าไอ้ที่บานใบสมเหลงใบกระไอ้ชิกาบันซ้อมเจ้าท่านั่งบัดบ้องเนี่ยคอนโทรลซอมซีโดยสร้างนโยบายระบบกำศึกษาคือนโยบายปฏิกรรมกิมีหนึ่งไอ้คือโยกจิตปุลกิมีเติมบังพลานโยบายซอมหนึ่งสี่ให้จิตปุลกิมีบอกกำศึกษาได้มีจำเนียงทางกิมีนั่นแหละโยกมาปลายในขนมโยบายคือบานใบซอมซีบานตะปีกับนั้นโดยฉะนั้นซอมซีดังท่าจังกอลกำศึกษากระเอาเปี้ยบังรูปบังรูบ่าดาวเปี้ยกระเอากาบชนะกอดกอดซาละวองจมูกกำศึกษามันตอนรวมจีกันอ่ะปะที่รวมประชังเลตพอลบชนะตอนตายการรวมประชังเลตพอลบชนะเฮนังการรวมฟื้นวิเทียงสนะเปะหิการบรรจุลประจุมลำบงสุพีเตร์บานปราเจยเปโนฮายกาไฮฮูคือการตะครั้งปนตายพอลปัจจัยบางเคยในชั้นนำปีปอนต่อปีขลองเต๋อคือการบอชนาวกรมประชาคมสกัดซ้อมซีจุกกรุธนาบุยเตียการกรุธนาในการบัดบองบัดบองในสายได้สายนโยบายปฏิกรรมกิมีบอกกรรมสิกขาปฏิกรรมกิมีบอกกรรมสิกขาเชียร์วัตถุปุลกิมีนโยบายลื้อซ้อมอย่างซีที่เหมือนเหม็นลื้อปฏิชีพให้ก็เหมือนเหม็นลื้อหน้าปะชีจุนหน้าปะนเตยได้เราเป็นเมียมสุดเพียบเหม็นมีสุพัฒน์เทียดได้ซ่าซ้ำหนึ่งซีบานบัดบ้องเนี่ยคอนโทรลระบบล้วนในกรมประชาคมสกัดจีบเส้นในไทยบริเวณหนึ่งในกระปุกจ้ามือจีนหายเป็นนู่นแล้วโฮดดอนกำศข้าไอแต่ดาวมีตีตั้งประชีพไปที่ปีซ้ำหนึ่งซีในบริเวณนี้ได้ยืมมือเคยท่าซ้ำหนึ่งซีคุมบอชนาลรอสเพียในปริวัยเงินปีกับไอ้ปันแท้จมนวลนี่ประบานบัดบ้องปีบอชนาลคุมสกัดได้จีก้ากลุ่มเรื่องกลุ่มไฮดอลกาบอชนาลสเพียปีปอนด์ตะใบบ่าเฮ้ยไอ้กลุ่มเรื่องกลุ่มไฮใน
តំបន់ផ្សេងផ្សេងទៀតដែលកម្មសិក្ខានឹងជ្រៀតយកពីអ្នកគាំទ្រសំស៊ីអញ្ចឹងពាក្យស្លោកដែលកម្មសិក្ខាពាក់ជាឯកសន្តាននៃនយោបាយបំពុលគីមីនោះគឺពាក្យក្នុងរូបក្នុងរួមបាទហើយពាក្យក្នុងរូបក្នុងរួមនេះធ្វើឲ្យសំស៊ីត្រូវតែដូរវិធីសាស្ត្រគឺយុទ្ធសាស្ត្រហើយនឹងយុទ្ធវិធីថ្មីគឺត្រូវតែបង្ខំចិត្តបង្រួមបង្រួមមួយកម្មសិក្ខាបើមិនអញ្ចឹងទេសំនឹងស៊ីនឹងធ្លាក់ចុះហើយធ្លាក់នឹងពាក់កណ្ដាលកម្មសិក្ខាដដែលបាន1 2ឯដតីទៀតគេមិនទៅបោះឆ្នោតឬក៏គេទៅគ្រប់គ្រងគណៈបព្វជននិងអបដតីនេះការពិចារណារបស់សំស៊ីបាទអរគុណលោកបណ្ឌិតបាទអញ្ចឹងនេះគឺជាទិដ្ឋភាពដ៏សំខាន់មួយដែលសូមឲ្យជួបរួមជាតិក៏ដូចជាបងប្អូនទាំងអស់ពិចារណាជាមួយនឹងវេទិការបស់យើងពីព្រោះថាការបង្ហាញក៏ដូចជាសេចក្តីបំភ្លឺរបស់លោកបណ្ឌិតឈឹមផលវរុនគឺសុទ្ធតែបង្ហាញនូវតថភាពជាក់ស្លាក់ស្ដែងតកតងទៅនឹងអេរិយាបថសកម្មភាពប្រចាំថ្ងៃរបស់គណៈបកប្រឆាំងទាំងពីរនេះតែម្ដងហើយមួយវិញទៀតយើងឃើញហើយថាតាមរយៈភាពមិនច្បាស់លាស់របស់គណៈបកទាំងពីរនេះជាពិសេសគឺការកាជេរប្រមាថគ្នារវាងកឹមសុខានិងសំរងស៊ីក៏ជាផ្នែកមួយដែលធ្វើឲ្យអ្នកគ្រប់គ្រងបកទាំងពីរនេះអស់សង្ឃឹមចំពោះការដើរតាមទៅមេបកទាំងពីរនេះផងដែរពីព្រោះថាសូម្បីតែសម្ដីរបស់គាត់ដែលបានសន្យាក្តែងក្តែងនៅចំពោះមុខប្រជាពលរដ្ឋក្តីនៅចំពោះមុខសកម្មជនរបស់ខ្លួនក្តីសុទ្ធតែធ្វើមិនបានទាំងអស់ហើយការផ្លាស់ប្ដូរនោះគឺវាលឿនពេកដូចជាករណីជេរប្រមាថគ្នាមិនទាន់ទាំងផុតពីមាត់ផងគេបែរជាប្រើរូបភាពមួយរួមរួមឥឡូវនេះយើងសម្រាកបន្តិចសិនបាទទូលទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទឥឡូវនេះយើងងាកមកវេទិកាវិភាគព្រឹត្តិការណ៍សង្គមរបស់យើងម្ដងទៀតបន្ទាប់ពីបានសម្រាកអំបញ្ញវិញនេះបាទឥឡូវនេះលោកបណ្ឌិតយើងឃើញហើយដូចបានសន្យាជាមួយទូរទស្សនកជនថានឹងផ្ដល់ជូននៅបទវិភាគមួយជូនទៅដល់លោកបណ្ឌិតហ្នឹងគឺត្រង់ថាយើងឃើញថាភាពប្រកបប្រជាគ្នារវាងគណៈបកទាំងពីរនេះគឺមានភាពស៊ីសាច់ហត់ឈាមគ្នាមែនតែនប៉ុន្តែឥឡូវនេះគឺមូលហេតុនៃការសម្រេចចិត្តបញ្ចូលគ្នាដោយលែងគិតពីសេចក្តីអៀនខ្មាស់របស់អ្នកនយោបាយទាំងពីរហ្នឹងក៏ឃើញថាហើយយើងថាបានសម្រេចទៅចោះហើយយើងថាបានសម្រេចទៅចោះប៉ុន្តែចង់ឲ្យលោកបណ្ឌិតធ្វើការវិភាគនិងបញ្យលជូនជនរួមជាតិមើលថាតើការរួបរួមគ្នានេះលោកបណ្ឌិតមើលឃើញថាជាការរួបរួមដោយសុទ្ធចិត្តដោយស្វាមីភក្តិដោយភាពស្មោះត្រង់ឬក៏រួមបញ្ចូលគ្នាគ្រាន់តែជារូបភាពបាទបាទចំណុចនេះខ្ញុំប្រើពាក្យសាមញ្ញតិចដើម្បីបងប្អូនជាប្រត់ងាយយល់បាទកម្មសិក្ខាសំស៊ីគឺជាក្រុមពីរដែលមានសារធាតុខុសគ្នាបាទប៉ុន្តែឥឡូវនេះគេដាក់នៅក្នុងថង់រួមមួយដែលមានឈ្មោះគណៈបកថ្មីរបស់គេហ្នឹងដូចជាថង់ជាស្រោមមួយបាទហើយនៅក្នុងអាស្រោមធំមួយហ្នឹងដែលមានពាក្យថាធំហ្នឹងអាធំគ្នាហ្នឹងវាគ្រាន់តែជាសបកទេតែនៅខាងក្នុងវាអត់តរលាយទេវាមានថង់តូចមួយគឺក្រុមកម្មសិក្ខានិងថង់រៀងធ្វើជាងកម្មសិក្ខាគឺក្រុមលោកសំស៊ីបាទហើយអាថង់ទាំងពីរហ្នឹងវាអត់តន់ខ្ចាយឲ្យលបាយនៅក្នុងថង់រួមទេអញ្ចឹងបានន័យថាជាការបង្រួបបង្រួមដោយពុំរំលាយសារធាតុបើយើងនិយាយកម្មសិក្ខាអាចយល់ពីគីមីនឹងហើយបងប្អូនឬក៏យើងនឹងអត់ដែលបានឆ្លងរៀននៅចំណេះទូទៅពីគីមីក៏យើងយល់ដែរគឺជាសារធាតុច្បាច់ចូលគ្នាដែលសារធាតុនោះពុំទាន់រំលាយចូលគ្នាទេគេហៅមិនមែនជាលបាយស្មៅសាច់បាទលបាយស្មៅសាច់ដែលយើងទឹកនឹងអំបិលបើវាចូលគ្នាទៅវារលាយហើយមើលអត់ឃើញអំបិលមកផ្នែកទឹកមកផ្នែកទៅយកទៅបំបែកវាណាអញ្ចឹងការរួមគ្នារវាងកម្មសិក្ខានិងសំស៊ីគឺជាការរួមគ្នាមិនមែនជាលបាយស្មៅសាច់បាទគឺនៅដライពីគ្នាទេប៉ុន្តែគេប្រើថង់ខ្មៅមួយបិទកុំឲ្យយើងឃើញប៉ុន្តែបិទហ្នឹងវាចេះបិទកើតតែធ្លាយចេញឲ្យយើងឃើញមួយចំនួនខ្ញុំលើកឧទាហរណ៍ធ្លាយចេញតាមរយៈអីលោកសំស៊ីនិយាយផ្សេងកំសាននិយាយផ្សឹងសំស៊ីនិយាយក្នុងប្រធានក្នុងនាមជាប្រធានគណៈបកថ្មីមកបែបទៅអត់ចូលរួមបោះឆ្នោតមិនឲ្យអង្គការមកនេះចាំកំទេចបំផ្លាញការបោះឆ្នោតយោចឹងបាទហើយនឹងខ្ញុំសង្ខេបអត្តន័យតែពាក្យពេចន៍សំស៊ីនិយាយច្រើនណាស់បាទឯកម្មសិក្ខា
ប្រជាឲ្យបរទេសមកអង្គិតការបោះឆ្នោតចំនួនឲ្យច្រើនរយៈពេលឲ្យយូរបាទណាហើយកម្មសខាមិនហ៊ានបថុយមិនចូលរួមបោះឆ្នោតទេបាទមានសម្រាប់កម្មសខាបើសិនគណៈបព្វឆាំងមិនចូលរួមបោះឆ្នោតស្មើងាប់ស្មើស្លាប់បាទហើយស្លាប់ហ្នឹងមិនមែនស្លាប់ត្រឹមជីវិតនយោបាយទេណាកម្មសខាស្គាល់ហើយមុខរបររបស់គាត់តែ5ឆ្នាំបើគាត់អត់ធ្វើតំណែងទេគាត់ព្រោះនឹងអីកម្មសខាអាចទៅធ្វើកម្មកោសំណងទេណានិយាយឲ្យច្បាស់បាទហើយបើសុំទានបើទៅសុំទាននយោបាយកម្មសខាធ្វើបានប៉ុន្តែតើមានផ្លាកគណៈបកហើយនឹងការចូលរួមរបស់ឆ្នោតហើយកម្មសខាដើរសុំទានពីនៅក្រៅនោះសុំទានខ្មែរយើងនៅក្រៅទេបាទចុះបើលុយយកទៅចាយអស់ហើយស្រាប់តែអត់ទៅចូលរួមរបស់ឆ្នោតសម្រាប់កម្មសខាងប់មិនមែនងាប់តែរឿងជីវិតនយោបាយទេងាប់ជីវភាពរស់នៅក្នុងក្រុមគ្រួសារកម្មសខាដូចខ្ញុំបញ្ជាក់ឡើងទៀតអត់អាចទៅធ្វើកម្មកសំណងបានទេហើយអត់អាចទៅធ្វើអ្នកលក់នំកងដូចខ្មែរនៅក្រៅប្រទេសបានទេណាកម្មសខាធ្វើអត់បានទេបាទពួកវាយរឹកវាយរៀងជាងស្អីទៀតណាអង្គរៈឈូឆណាគ្រាន់តែប្រធានអង្គការមួយសោះកម្មសខាអង្គរៈឈូឆហើយលេខលក់លេខលប់មិនស្អីទេនឹងចឹងអញ្ចឹងកម្មសខាទៅតែអត្តនោមថាត្រូវទៅចូលរួមរបស់ឆ្នាំអញ្ចឹងសំរងស៊ីនឹងកម្មសិក្ខាបង្ហាញពីវិធីទុំនៅទស្សនៈដែលយើងមើលខាងក្រៅឃើញបើសំរងស៊ីប្រើទូនីតិជាវិធានបកមិនចូលរួមរបស់ឆ្នាំក្រោមផ្លាកគណៈបករួមក៏កម្មសិក្ខានៅមានគណៈបកបំរុងរបស់ខ្លួនគឺគណៈបកសិទ្ធិមនុស្សនឹងរៀបពេញភាពទៅចូលបាទបាទចំណុចហ្នឹងបាទអរគុណលោកបណ្ឌិតបាទឥឡូវយើងងាកមើលនៅបញ្ហាមួយទៀតដែលយើងឃើញហើយថាបន្ទាប់ពីឯកសារសម្ងាត់ត្រូវបានទម្លាយហើយបើតាមប្រសាសន៍របស់សម្ដេចគឺតកតងទៅនឹងការចេញឯកសារសម្ងាត់នេះគឺលោកគាត់បានដឹងទេពីព្រោះអ្វីដែលលោកបានធ្វើការគូសបញ្ជាក់និងបង្ហាញនឹងគឺលោកបានបញ្ជាក់ថារឿងចេញឯកសារសម្ងាត់សន្តិនិរវាងសម្ដេចនិងកឹមសុខាហ្នឹងប្រហែលជាបងប្អូនដែលជាអ្នកកាន់ឯកសារហើយដល់ដែលបានបញ្ចេញហើយបញ្ចេញហ្នឹងគឺក្នុងន័យក្នុងការដាស់តឿនក្រើនរំលឹកដល់កម្មសុខានឹងថាឲ្យចេះទទួលស្គាល់ការពិតចំពោះអ្វីដែលជាសម្ដីរបស់ខ្លួនពីព្រោះថាគណៈបកសំរងស៊ីបានចោតប្រកាន់ធ្ងន់ធ្ងរពីរឿងភាពជាអាយ៉ងចោតប្រកាន់ធ្ងន់ធ្ងរពីរឿងនយោបាយបែបកូនក្មេងរបស់កម្មសុខាចោតប្រកាន់ធ្ងន់ធ្ងរពីរឿងការសន្យានាំការស្នោបការស្ដៅអីនេះក៏គណៈបកសំរងស៊ីធ្លាប់ពេបជ្រាយផងដែរហើយដោយសារតែនយោបាយអលិអលក់របស់លោកកឹមសុខាដែលយើងហៅថានយោបាយកូនក្មេងនេះតនឹងហើយដែលធ្វើឲ្យសំរងស៊ីគឺថាបានរត់គេចពីកឹមសុខាជាមួយនឹងប្រធានបទនៃការរួមរស់នេះឯងហើយមួយវិញទៀតដោយសារតែឃើញថាគណៈបកទាំងពីរនេះកាន់តែមានភាពអនាធបត័យជ្រៅទៅជ្រៅទៅដែលពិបាកក្នុងការពន្យល់ពិបាកក្នុងការណែនាំហើយបើទោះជាណែនាំក៏យើងឃើញថាកឹមសុខាសំរងស៊ីនឹងមិនស្ដាប់អ្នកណានោះដែរអញ្ចឹងហើយបានជាសម្ដេចលោកបានមានប្រសាសន៍នៅក្នុងវេទិកាមួយលោកថាសូមឲ្យអ្នកទាំងអស់គ្នាអ្នកទាំងពីរហ្នឹងណាតាំងនាមជាអ្នកប្រជាធិបតេយ្យឯជាដើមហ្នឹងគឺថាត្រូវធ្វើអីឲ្យវាថ្លៃថ្នូរឲ្យសមភ្នែកសមតេជៈប្រជាពលរដ្ឋហើយលោកបានប្រមានផងដែរថាលោកសំរងស៊ីដូចថាកុំខ្លាំងពេកអីចឹងណាជាមួយនឹងកឹមសុខាហ្នឹងពីព្រោះថាលោកសំរងស៊ីក៏មានឯកសារសម្ងាត់មិនខុសអីពីលោកកឹមសុខាដែរហ្នឹងហើយអញ្ចឹងសូមឲ្យល្មមមកណាគីឡូដែលបងប្អូនឬក៏ក្មេងក្មេងអ្នកកាន់ឯកសារហ្នឹងគាត់ថាគាត់ទប់ចិត្តគីឡូគាត់បញ្ចេញទៅវានាំឲ្យមានបញ្ហាឡងទៅឡងមកនេះគឺជាការបញ្យលរបស់សម្ដេចឥឡូវតកតងទៅនឹងប្រសាសន៍នេះសូមលោកមនិតតាមដានស្ដាប់បាទប៉ុន្តែឯកឧត្តមសំរងស៊ីវិញក៏កុំភ្លេចថាខ្លួនបាននិយាយអីខ្លះជាមួយខ្ញុំនោះប្រយ័ត្នក្រៃលោកវាឡងទៅឡងមកអ្នកកាន់ឯកសារបើឥឡូវខ្ញុំឲ្យឃុំបេຕົកព្រោះជួបគ្នា3ម៉ោងមិនមែនទេហើយក្នុងបន្ទប់ធម្មតាទេអាហ្នឹងទៅស្រុកណាក៏គេធ្វើចឹងដែរទៅកន្លែងណាគេធ្វើចឹងដែរថ្ងៃហ្នឹងគេក៏ថតចម្លែងខ្ញុំទាំងអស់និយាយចង់ខ្សឹបប្រហែលក៏មិនដឹងគេថតបាទអរគុណលោកបណ្ឌិតបាទចឹងនេះគឺជាសេចក្តីបញ្ជាក់របស់ប្រមុខរបស់សម្តេចអគ្គមហាសេនាបតីប្រមុខគណៈបព្វជិជនអញ្ចឹងតាមរយៈប្រសាសន៍របស់សម្ដេចនេះលោកបណ្ឌិតយល់ឃើញថាលោកបណ្ឌិតមានទស្សនៈយ៉ាងម៉េចបាទបាទចំណុចនេះគឺជាអនុសាសន៍ដ៏ល្អមួយដែលរបស់ប្រមុខរាជរដ្ឋាភិបាលក្នុងនាមជាគណៈបដិបត្តិដឹកនាំរដ្ឋាភិបាលក៏
ប្រមុខរដ្ឋាភិបាលក៏ចង់បានឲ្យអ្នកនយោបាយដតីទៀតកុំប្រើសេរីភាពនយោបាយទៅតឹងទឹះប្រមាថមាក់ងាយអ្នកដតីដូច្នេះជាបំណងល្អហើយបាទពីព្រោះប្រមុខរដ្ឋាភិបាលគឺដើរតួជាថ្នាក់ដឹកនាំរបស់ប្រទេសជាតិទាំងមូលបាទអញ្ចឹងគាត់ផ្ដល់អនុសាសន៍ហ្នឹងគឺសម្រាប់លោកសំស៊ីក៏គួរយកទៅពិចារណាកុំឃើញថាកម្មសិក្សាអលិអលក់មិនដឹងស្អីតើហើយហើយឯងស៊ីចង់អលិអលក់តាមកម្មសិក្សាប្រមាថអ្នកងាយទៀតវាមិនកើតទេគួរកាត់បន្ថយទៅអាហ្នឹងដែលមានន័យថាបើឆ្កែខំហើយកុំឲ្យទៅខំឆ្កែវិញបាទហើយលោកសំស៊ីហ្នឹងក៏មិនមែនណយមកដែរនៅពេលដែលជួបជាមួយសម្ដេចក៏មាននិយាយអីច្រើនអក្រក់ពីកម្មសិក្សាដូចតែគ្នាហ្នឹងអញ្ចឹងបានន័យថាប្រមុខរដ្ឋាភិបាលណែនាំអស់លោកដែលតាំងខ្លួនជាអ្នកជាតបតៃឲ្យចេះធ្វើនយោបាយឲ្យចេះដើរលើកន្លងសិលធម៌នយោបាយមួយត្រឹមត្រូវបាទដើម្បីជាផលប្រយោជន៍ប្រទេសជាតិមួយដែលយើងមិនមែនត្រូវការគណៈបកប្រឆាំងមេដឹកនាំគណៈបកប្រឆាំងអលិអលដល់គេគ្នាចូលប្រកាន់ទេឲ្យចំណាយពេលគិតទៅលើបញ្ញាដើម្បីរៀបចំការប្រកួតប្រជែងមួយឲ្យល្អក្នុងការងារលើទីលាននយោបាយប្រជាធិបតេយ្យនឹងឯងហើយយើងគិតមើលបើសិនជាលោកសំរងស៊ីបានជួបហើយបាននិយាយអីខ្លះលោកសំស៊ីខ្លួនឯងក៏ត្រូវចេះពិចារណាដែរតែដោយសារសម្ដេចពិនិត្យឃើញថាលោកសំស៊ីពេលខ្លះក៏ភ្លេចភ្លាំងដូចកម្មលិខាដោយសារមោទនភាពជ្រុលតាំងខ្លួនជាអ្នកល្អជ្រុលហើយចង់កំហឹងរបស់ជ្រុលក៏វាយតបទៅកម្មសិក្សាភ្លេចគិតសារធាតុរបស់ខ្លួនតើបាននិយាយអីខ្លះជាមួយប្រមុខរដ្ឋាភិបាលអំពីលោកកម្មសិក្សាហ្នឹងបាទតែនឹងហើយបានអស់លោកទាំងសងខាងហ្នឹងទាំងកម្មសិក្សាធ្លាប់មានសំស៊ីតើបើហ៊ានតតទៀតកម្មសិក្សាមានទំនីស្អីតសំស៊ីបាទតែអញ្ចឹងទៅក៏ត្រូវការអញ្ញាកណ្ដាលហើយគឺត្រូវការតួអង្គប្រមុខរដ្ឋាភិបាលហើយតែអ្នកទាំងពីរហ្នឹងនាំគ្នាទៅដើមមានតម្លៃប្រមុខរដ្ឋាភិបាលអញ្ចឹងប្រមុខរដ្ឋាភិបាលទៅប្រាប់អង្គតម្លៃគាត់ហ្នឹងគេថាទៅកំកាប់ចាក់គ្នាឯងបាទធ្វើតែត្រូវធ្វើឲ្យស្លូតបោតទៅបាទប៉ុន្តែលោកបណ្ឌិតបាទជុំវិញអ្វីដែលជាវត្ថុបំណងជាបំណងល្អរបស់សម្តេចអគ្គមហាសេនាបតីចំពោះគណៈបកទាំងពីរដោយតែលោកបណ្ឌិតមានប្រសាសន៍អញ្ចឹងគឺចង់ឲ្យគណៈបកទាំងពីរហ្នឹងទាំងកឹមសុខានិងសំរងស៊ីហ្នឹងគឺធ្វើនយោបាយក្នុងសេចក្តីថ្លៃថ្នូរក្នុងភាពសុចរិតត្រឹមត្រូវទៀងត្រង់ហើយការប្រើភាសាហ្នឹងក៏ជាត្រូវតែជាភាសាដែលមានក្រមសីលធម៌ផងដែរហើយតកតងទៅនឹងភាសាក្រមសីលធម៌នេះសម្ដេចប្រមុខក៏លោកបានអំពាវនាវដែរពីរឿងថាសូមឲ្យអ្នកនយោបាយទាំងអស់ប្រើពាក្យប្រើសម្ដីប្រើមារយាទនឹងឲ្យស្របទៅតាមក្រមសីលធម៌អ្នកនយោបាយបាទប៉ុន្តែលោកបណ្ឌិតជុំវិញការបង្ហើបដែលជាវត្ថុបំណងរបស់សម្ដេចនេះគឺគណៈបកប្រឆាំងគឺអត់ទទួលយកទេគេថាគឺជាចេតនាបំបែកបំបាក់គណៈបកប្រឆាំងរបស់ហ៊ុនសែនបាទនេះជាសម្ដីរបស់បកប្រឆាំងអញ្ចឹងហើយមួយវិញទៀតលោកបណ្ឌិតក៏តាមដានឃើញដែរសម្រាប់លោកមុំសំណងដូបើយើងនិយាយអំពីភាសារបស់សម្ដេចនិងភាសារបស់មុំសំណងដូលោកមុំសំណងដូបានវាយប្រហារចំចំទៅលើគណៈបកប្រឆាំងបានលាតត្រដាងការពិតចំចំទៅលើគណៈបកប្រឆាំងនឹងទៅទៀតប៉ុន្តែគណៈបកប្រឆាំងកឹមសុខាសំរងស៊ីគឺអត់មានប្រតិកម្មអីទេបែរជាចាត់ទុកអ្វីដែលជាភាសារបស់សម្ដេចដែលលោកមានប្រសាសន៍ពីរឿងបញ្ហាសំរងស៊ីហ្នឹងក៏មានបញ្ហាជាប់តាក់ទងដែរគេចោទថាជាការបំបែកបំបាក់គណៈបកប្រឆាំងលោកបណ្ឌិតមានអីសម្រាប់ធ្វើការពន្យល់បាទចំណុចហ្នឹងគឺលោកសំស៊ីក្តីលោកកឹមសុខាក្តីគាត់ចង់បោកប្រាស់លោកមុំសំណងដូដោយសារគាត់ដឹងថាលោកមុំសំណងដូក៏មានអ្នកគ្រប់គ្រងគាត់នៅក្នុងសដានចិត្តគាត់ជាប្រធានវិជុហើយនឹងកិច្ចការសង្គមរបស់គាត់ជាមួយនឹងសមាគមអញ្ចឹងយើងឃើញហើយកម្មសិក្ខាគឺចង់អូសទាញលោកមុំសំណងដូចូលគណៈបកគាត់យូរណាស់ហើយបាទហើយលោកសំស៊ីនឹងក៏ចង់ប្រើប្រាស់លោកមុំសំណងដូដែរប៉ុន្តែខ្ញុំនិយាយឲ្យស្មោះត្រង់ទៅកម្មសិក្ខានៅសំស៊ីសមត្ថភាពនយោបាយមកប្រៀបធៀបមួយលោកមុំសំណងដូទៅអត់រួចមិនអាចទៅប្រៀបធៀបមួយនរណាផ្សេងទេគឺខុសគ្នាមកសំបីតែទង្វើសំស៊ីកម្មសិក្ខាដែលយកអីមួយរៀលទៅដល់ជូនពលរដ្ឋខ្មែរណាម្នាក់នេះយើងមិនអាចធៀបជាមួយនឹងគណៈបតិជនទេបាទយើងមើលតែ
กรรมสถาบันได้ยมมาเรียลจะไอจนรองครูได้ชีสมาชิกคณะปากคนไอ้ให้สมศรีจึงได้ปันได้ลูกมอมน้องดูตุ้งวิวบอกควอดขอดบ้าจึงกรรมการสมศรีช่างไงเนี่ยจังไห้บันไดท้ากรรมการสมศรีจังเบาพระลูกมอมน้องดูจะนั่งมาวิ่งการยุลรบบอลูกมอมน้องดูดังท้ากรรมการสมศรีจังเบาบ้านเตี๋ยควอดปรุงมีนกรรมการสมศรีเอาฟืนอยู่บ้านอัตมเตยเนี่ยตุ้งวิววักกรรมสคาซอมซีได้ทืนอยู่บ้านเช่นอยู่บ้านออกพระที่บ่านั่นจังซอมซีกรรมสคาปีบ้านนองปฏิกรรมตอบตึงลูกมอมหนองโดนะปีผู้ล้วนจองเป่าพระลูกมอมหนองโดบ่าปันใดกีสกิดสงอมเงียบปันใดจมพูกาพระดอนุสาจุยนายนอมไอเนี่ยอยู่บ้านสืบเพลิงซอมซีกรรมสคานั่งไอเวิร์ดตลอดมากระลงมาเจอตะบันไตวิ่งนั่งได้สำนักมันเลือกลายนั่งบ่าเธอไอ้ปุ๊กกอดตั้งปีเนี่ยอินขมานะอินขมาถึงไอ้ครูนไอ้ตังครูนปีเนี่ยเชื่อตะปะไต้นะเจ้าประกันกินนะดักน้องตะเกียบประกันบ่าตายกาปิดเตยเชี่ยครูนไอ้นั้นขมิ้นสารทิศวัปปะทอมเชื่อตะปะไต้สมัยตันดาก็ขมิ้นขมิ้นรู้ชีพเชื่อตะปะไต้นั่นขนมก็โอมอดก่อนนั่งบ่าได้จังไต้ขมิ้นดาวก็เมียนได้รู้ชีพบาดซาเชื่อประมาณที่เห็นจังไงบ้านอนุสาสนั่งล้อนะบ่าลูกกำสักขาลูกซ้อมซีเวิลตะล็อกเมากระหลงความเท่าที่ตกใต้อาจช่วยปฏิเสธบานคลาเชียร์กลุ่มนั้นปันได้เชียร์ถึงเบอร์ยังมือถ้าดึกเติมหัวปีนั้นนั่งออกสมัครเตรียมปันได้ชั้นกับมันยืนปีนั้นมือถ้ากำสักขาซ้อมซีอินทมาคลายเรียดีลประมาทพวกลวดตาเดียลกี่ขบไปให้เนี่ยเดียลขบนึกเดียลตั้งเรียเดียลตั้งยุรอนไตรเดียลตั้งกระนักปะดักนอมเราทำอีกมาแต่ครูนไอ้มากับปอกซ่าดีจอมอาจารย์บ่าหายเจขี้ประมาทขี้วิ่งไปห้าขี้เราหดดอลดักตรงนี้ขี้อ่าดูตันเดียวนั่งเชิงบ่าบ่าสมออกคนลุงได้บ่าไอเราดิบองโปรดูเจี๊ยบจีบหายแต่ตรงแต่นังสกรรมเพียบก็โดยเจี๊ยจะรักในโยบายบอกกระนักปะประชังในปีนี้ជាពិសេសគឺទង្វើបច្ចុប្បន្នតែម្ដងដែលកម្មវិធីរបស់យើងធ្វើការវិភាគពិចារណាជូនទៅដល់ជនរួមជាតិនេះខ្ញុំបានសង្ឃឹមជឿជាក់ថាបងប្អូនទាំងអស់ដែលកំពុងតែគាំទ្រគណៈបកប្រឆាំងក្តីក៏ដូចជាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងអាជ្ញាកណ្ដាលក្តីរួមជាមួយនឹងពលរដ្ឋខ្មែររស់នៅក្រៅប្រទេសទូទាំងពិភពលោកក្តីនឹងលើកយកខ្លឹមសារនេះយកទៅពិចារណាដោយផ្សារភ្ជាប់ជាមួយនឹងសម្ដីនៃការជេរប្រមាថគ្នារវាងគណៈបកប្រឆាំងទាំងពីរគឺកឹមសុខានិងសំរងស៊ីយកមកថ្លឹងថ្លែងជាមួយនឹងសេចក្តីសន្និដ្ឋានក៏ដូចជាសេចក្តីបកស្រាយរបស់លោកបណ្ឌិតឈឹមផលវរុនផងដែរពេលនោះគឺយើងនឹងរំលឹកឃើញយ៉ាងច្បាស់ថាតើអ្នកនយោបាយសំរងស៊ីក៏ដូចជាកឹមសុខានេះដែលគេខិតខំប្រឹងប្រែងស្រែកកងរំពងនាពេលបច្ចុប្បន្ននេះតើដើម្បីប្រយោជន៍អីប្រយោជន៍ជាតិឬក៏ប្រយោជន៍បុគ្គលឬក៏គ្រាន់តែបនភឿនបពួកមកក្តាប់តូចតែប៉ុណ្ណឹងឬក៏យ៉ាងម៉េចគនេះហើយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានតែងតែមានការអាណិតអាសូរចំពោះគណៈបកប្រជាជនមានការស្រឡាញ់អាណិតជឿជាក់ទុកចិត្តចំពោះគណៈបកប្រជាជនដោយហេតុថាចាប់ពីក្រោយថ្ងៃរំដោះរហូតមកទល់ថ្ងៃនេះគ្រប់ហេដ្ឋារចនាសម្ព័ន្ធសមិទ្ធផលជាតិទាំងឡាយទាំងពួងគឺសុទ្ធតែជាស្នាដៃដែលជាសេចក្តីប្រឹងប្រែងរបស់គណៈបកប្រជាជនដោយមានការចូលរួមពីខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសទើបយើងបង្កើតបាននៅសមិទ្ធផលដ៏ធំធេងនេះសម្រាប់ប្រយោជន៍ជាតិប្រយោជន៍សាសនានិងប្រយោជន៍ព្រះមហាក្សត្ររបស់យើងដូច្នេះបើបងប្អូនយើងបានជ្រាបបានដឹងនិងយល់ច្បាស់ពីបញ្ហានេះហើយសូមឲ្យបងប្អូនយើងតាមដានបន្តទៅទៀតជាមួយនឹងចរិតអ្នកនយោបាយដើម្បីងាយស្រួលក្នុងការសម្រេចចិត្តថាតើបោះឆ្នោតជូនបាក់ណាសម្រាប់ថ្ងៃទី28ខែកក្កដាឆ្នាំ2013នេះដោយសារពេលវេលាបានឈានដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណសម្តេចលោកជំទាវអេដាមលោកជំទាវដែលបានតាមដានទស្សនានីតិវិភាគព្រឹត្តិការណ៍សង្គមនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាបាទ